ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនម៉ាណែតបានសម្រេចនៅថ្ងៃទី26ខែសីហានេះបង្កើតមូលនិធិមួយឈ្មោះមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនកម្មវត្ថុគឺដើម្បីគាំទ្រថវិកាបន្ថែមសម្រាប់កសាងហេដ្ឋារចនាសម្ព័ន្ធនៅតាមបណ្ដោយព្រំដែននេះជាយុទ្ធសាស្ត្រថ្មីរបស់រដ្ឋាភិបាលដែលបើកឱកាសឲ្យប្រជាពលរដ្ឋខ្មែរអាចចូលរួមជាមួយរដ្ឋាភិបាលនៅក្រមហេតុផលការពារនិងអភិវឌ្ឍជាតិក្នុងស្មារតីមហាសាមគ្គីជាតិខ្មែរភ្លាមៗបន្ទាប់ពីមានការសម្រេចបង្កើតមូលនិធិនេះគេឃើញមានសន្ទុះគាំទ្រជាបន្តបន្ទាប់តែក្នុងពេលជាមួយគ្នាក៏មានមតិខ្លះចោទសួរពីរបៀបនៃការគ្រប់គ្រងមូលនិធិនិងការប្រើប្រាស់ឲ្យមានតម្លាភាពមិនខុសគ្នាប៉ុន្មានដែរលោកយ៉ែមបញ្ញរិទ្ធស្ថាបនិកគណៈបកកម្ពុជានិយមជាគណៈបកនៅក្រៅរដ្ឋាភិបាលក៏បានគាំទ្រការបង្កើតមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធនៅតាមព្រំដែននេះដែរក្នុងនាមជាអ្នកនយោបាយប្រជាធិបតេយ្យមួយរូបយើងតែងតែគិតថាគោលនយោបាយដែលយើងចែងឬក៏គោលនយោបាយដែលយើងបានកំណត់តាមបកនយោបាយនីមួយៗនៅពេលដែលមានគណៈបកកាន់អំណាចមិនថាបកណាឬបកណាដែលយកទៅអនុវត្តដើម្បីជាផលប្រយោជន៍សម្រាប់ប្រទេសជាតិគឺយើងតែងតែគាំទ្រនោះជាចំណុចមួយដ៏សំខាន់ហើយក៏ជាកាណិយកិច្ចនិងកាតព្វកិច្ចរបស់ខ្មែរគ្រប់រូបក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធតាមតំបន់ព្រំដែនយើងដឹងហើយថាប្រទេសយើងមិនមែនជាប្រទេសអ្នកមានដូច្នេះថាវិការជាតិនៅមានកម្រិតការចូលរួមរបស់ប្រជាពលរដ្ឋគ្រប់រូបជាសក្ខីភាពមួយបញ្ជាក់ថាការលះបង់ការគិតគូរពីបញ្ហាទឹកដីពិតប្រាកដចំណុចនេះជាចំណុចមួយដ៏សំខាន់ដែលយើងគ្រប់គ្រងទន្ទឹមនឹងការគ្រប់គ្រងការបង្កើតមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែននេះលោកយ៉ែមបញ្ញរិទ្ធក៏ចង់ឃើញការប្រើប្រាស់មូលនិធិដែលជាថាវិការរបស់ប្រជាជនចូលរួមនោះត្រូវបានប្រើប្រាស់ឲ្យមានតម្លាភាពនិងចំគោលដៅចំពោះការបង្កើតមូលនិធិការកសាងហេដ្ឋារចនាសម្ព័ន្ធតាមតំបន់ព្រំដែនគឺជារឿងមួយដ៏ល្អពីព្រោះគោលនយោបាយរបស់យើងតែងតែចង់បានហើយចង់ឃើញឲ្យមានហេដ្ឋារចនាសម្ព័ន្ធតាមតំបន់ព្រំដែនដើម្បីការពារព្រំដែនរបស់យើងដូច្នេះក្នុងនាមយើងជាពលរដ្ឋខ្មែរត្រូវមានកាតព្វកិច្ចនិងករណីយកិច្ចចូលរួមពីព្រោះជាបំណងប្រាថ្នារបស់យើងគ្រប់រូបចង់ឲ្យតំបន់ព្រំដែនចង់មានការអភិវឌ្ឍហើយការពារទឹកដីការពារកម្ពុជាឲ្យបានរឹងមាំជាទីបំផុតនោះជារឿងមួយដ៏ល្អដែលយើងគ្រប់គ្រងនៅគោលនយោបាយដែលអនុវត្តដើម្បីផលប្រយោជន៍ប្រជាជាតិខ្មែរទាំងមូលជំវិញការអនុវត្តការមូលនិធិឲ្យមានតម្លាភាពយើងគួរតែគិតគូរឲ្យបានច្បាស់លាស់ពិតប្រាកដគឺអនុវត្តតាមគោលការណ៍អភិបាលកិច្ចល្អដែលមានតម្លាភាពមានសភុបន្ទុកច្បាស់លាស់ហើយមានការផ្សព្វផ្សាយជាប្រចាំដើម្បីឲ្យប្រជាពលរដ្ឋលោកបានដឹងឮបានឃើញហើយចូលរួមទទួលខុសត្រូវទាំងអស់គ្នាហើយចំណុចនេះជាចំណុចមួយដ៏សំខាន់ដើម្បីឲ្យមានជំនឿទំនុកទុកចិត្តទៅដល់ប្រជាពលរដ្ឋដែលលោកចូលរួមបរិច្ចាគដើម្បីផលប្រយោជន៍ជាតិយើងទាំងអស់គ្នាបាទ